អូខេបាទសួស្តីអ្នកនរគ្នាបាទជាពិសេសបងប្អូនដែលចោះចិត្តបាទគ្រប់ត្រផេចរបស់ខ្ញុំបាទ Younwuti ហើយនឹង channel YouTube ផងដែរសបថ្ងៃនេះគឺខ្ញុំមាន Instagram បងប្អូនបន្តែខ្ញុំធ្វើបានវីដេអូប្រហែលជា5 6វីដេអូឲ្យហើយចាំសម្រាប់ដែលបងប្អូនមាន Instagram បងប្អូនកុំភ្លេច follow ទៅលើ account របស់ខ្ញុំផងដែរ ចឹងខ្ញុំធ្វើវីដេអូមួយហើយខ្ញុំផុសចូលទៅក្នុងប្រព័ន្ធបណ្ដាញសង្គមទាំង៣នេះបាទដើម្បីជាការចែករំលែកបទពិសោធន៍របស់ខ្ញុំទៅកាន់សង្គមកម្ពុជាមួយនេះអញ្ចឹងសម្រាប់បងប្អូនដែលមានបំណងចង់សិក្សាអំពីការចិញ្ចឹមឃ្មុំឬក៏បងប្អូនចង់ស្វែងយល់អំពីការចិញ្ចឹមឃ្មុំបងប្អូនអាចចូលមកតាមប្រព័ន្ធសង្គមទាំង៣ហ្នឹងបានអញ្ចឹងបងប្អូននឹងបានឃើញអំពីបច្ចេកទេសទាំងអស់ដែលខ្ញុំបានធ្វើជាប្រចាំ នៅក្នុងការប្រកបនៃមុនរបរអាជីពចិញ្ចឹមឃុំនេះអញ្ចឹងថ្ងៃនេះគឺខ្ញុំមានការចែកចាយនៅបបិសតអំពីការលាយចំណៃរបស់ឃុំបាទអញ្ចឹងតើតோនឹងចំណៃឃុំគឺនៅមានការស្រពេចស្រពិលឬក៏នៅមានការយល់ច្រឡំខ្លះសម្រាប់បងប្អូនមួយចំនួនដែលគាត់ពំសើជាមានពេលសិក្សាស្វែងយល់បន្ថែមអំពីការចិញ្ចឹមឃុំ បាទមូលហេតុដែលខ្ញុំនិយាយអំពីការយល់ច្បាស់នោះគឺនៅពេលដែលខ្ញុំបានផុសវីដេអូបាទតកតតទៅនឹងការចំណុចគំុំដោយដាក់ស្ក ੋਰ ហើយនិងដាក់ចំណ័យសព្វនិមិត្តនោះគឺមានបងប្អូនខ្លះក៏យល់ច្បាស់ថាជាស្ក ੋਰ ថ្នោតបាទចំណ័យដែលគេដាក់មានពួរក្រហមដូចជាស្ក ੋਰ ថ្នោតនោះវាមិនមែនជាស្ក ੋਰ ថ្នោតទេវាគឺជាចំណ័យសព្វនិមិត្តដែលគេធ្វើឡើងដើម្បីដាក់ឲ្យគំុំវាស៊ីហើយគំុំវានឹងបង្ការកូន នៅក្នុងធម្មជាតិគឺមានចំណីពីរប្រភេទគឺទឹកដមចាញ់អំពីផ្កាហើយនឹងលំអងចាញ់អំពីផ្កាចំណីទាំងពីរប្រភេទនេះគឺខ្មុំនឹងយកមកលាយប ંચ ោះគ្នាបងកើតទៅជាអាហារខ្មុំមួយជាភាសាអង់គ្លេសគេហៅ B bread B bread នេះគឺជាការបន្សំឡើងរវាងទឹកខ្មុំហើយនឹងលំអងការលាយនឹងទឹកមាត់ខ្មុំផងដែរបានកើតទៅជា B bread B bread នេះបើយើងប្រៀបទៅនឹងអាហាររបស់មនុស្សប្រៀបដូចជាពហុកផអដែលយើងទទួលនៅក្នុងពាង បាទអញ្ចឹងការណាយើងត្រូវការគឺយើងដួសវាមកហើយយើងធ្វើម្ហូបលាយនឹងម្ហូបអីសពបែបយ៉ាងចឹងទៅដើម្បីធ្វើឲ្យមានរសជាតិមានក្លិនបាទអញ្ចឹង ចំណែកឯខ្មុំវិញគឺវាមានអាហាររបស់វាដែលគេហៅថា B bread B bread នេះឯងគឺធ្វើឲ្យកូនខ្មុំវារស់រៀនមានជីវិតហើយវាអាចបន្តពូជពងឬក៏បំផៃសំបុកបំផៃពូជរបស់សត្វខ្មុំនេះឲ្យបានច្រើនបើមិនជាក្នុងធម្មជាតិឬក៏នៅក្នុង matching ជំនាញនៃការចិញ្ចឹមខ្មុំมันមានអាហារធម្មជាតិដូចជាទឹកដំផ្កាហើយនឹងលម្អងការនេះទេអ្នកចិញ្ចឹមខ្មុំគាត់បានប្រើវិធីផ្សាស់ ក្នុងការបងកើតនៅទឹកស្គរដែលមានស្គរលីស្គរសឬក៏ស្គរយក៏ដោយឲ្យតែមានចិត្តតែមគឺលីជាមួយនឹងទឹក50 50%ដើម្បីដាក់ចំនួននៅទឹកដមធម្មជាតិដែលជិញអំពីការនឹងអំពី structure ចំណែកឯលំអងក៏ដូចគ្នាដើម្បីបងកើតជា b bread អ្នកចិញ្ចឹមខ្មុំគឺគាត់បានយកមួយសៅសងដែកបាទមានលបាយលីជាមួយនឹងស្គរសលីជាមួយទៅនឹងសារជាតីមួយចំនួនជាច្បាស់ទៀតដើម្បីបងគ្រប់សំ អកតេជាចំណ័យខ្មុំនេះអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងបង្ហាញបងប្អូនថាតើក្នុងខ្មុំ200ធុងគឺគេនឹងប្រើសារធាតុអីខ្លះមកលេខបញ្ចុះគ្នាបងកើតទៅជា B bread ឬក៏ភីសាខ្មែរយើងគឺគេហៅថាលម្អងសពានិមិត្តអូខេបាទអញ្ចឹងឥឡូវនេះគឺខ្ញុំនឹងបង្ហាញបងប្អូនថាតើក្នុងចំណាល់ខ្មុំ200ធុងនេះគឺត្រូវការសារធាតុអីខ្លះដើម្បីលេខបញ្ចុះគ្នាបងកើតទៅជា B bread ឬក៏ខ្មែរយើងហៅថាលម្អងសពានិមិត្តបាទអញ្ចឹង ដើម្បីបង្កើតម្ងងសបនិមិត្តដែលពិសងលេខគេហៅថា B bread នោះគឺគេមានលបាយទី1គឺម្សៅសណ្តែក15គីឡូទី2គឺទឹកខ្មុំ5លីត្រទី3គឺសកស30គីឡូក្រាមទី4គឺម្សៅកូនក្រមេបាទនេះគឺជាប្រភេទវីតាមីនຕົកឲ្យកូនក្រមេញ៉ាំពេលដែលយើងបំលៃដោះកូនក្រមេនឹងគឺគេយកម្សៅនឹងឯងយកមកលីបន្ថែម បាទបាទចំណ័យចិនបាទនៅក្នុងការលាយនៅថ្ងៃនេះគឺខ្ញុំបានប្រើចំណ័យចិនចំណ័យកញ្ចប់ដែលទិញមកពីស្រុកចិនផងដែរក្នុងការលាយធ្វើជាចំណ័យនេះបាទទីគឺយើងប្រើ B complex បាទ ADE B complex បាទភាសាអង់គ្លេសហ្នឹងបាទជាឈ្មោះរបស់វីតាមីនមួយប្រភេទបាទគេហៅថា B complex ហ្នឹងគឺយើងបើសិនជាវាមានកញ្ចប់គឺយើងប្រើវាកន្លះកញ្ចប់បាទដើម្បីបន្ថែមជំនួយនៅក្នុងការបង្កើត B breadis បាទអញ្ចឹងសូមបញ្ជាក់បងប្អូនឡើងវិញថាការបង្កើត Bpred ឬក៏ចម្លងអច្បនិមិត្តនេះគឺក្នុងគោលបំណងដើម្បីជំនួសនៅចំណីធម្មជាតិដែលខ្មុំវារកមិនបាននៅក្នុងខែវសាបាទអញ្ចឹងកាលណានៅក្នុងខែវសាបាទជាពិសេសសម្រាប់កសិដ្ឋានយើងខ្ញុំគឺយើងត្រូវប្រើចម្លងអច្បនិមិត្តនេះដើម្បីជំនួយឲ្យខ្មុំនឹងបង្កើតកូនកាន់តែឆរើនដើម្បីបំពេញពូជ ហើយពូជនោះគឺយើងអាចយកវាលក់ឬក៏បងកានពូជនេះគឺដើម្បីរងចាំនៅខែដែលដាច់ទឹកភ្លៀងហើយមានដូចជាកាកកោបកាមានការតងណឬក៏ទឹកដំណមកស៊ូជាដើមនេះគឺជាລະດើដែលយើងប្រមូលផលទឹកខ្មុំបាទហេតុនេះហើយគឺយើងត្រូវប្រើចំណីនេះចំនួននៅក្នុងລະດើភ្លៀង បាទអញ្ចឹងនៅដើភ្លៀងគឺយើងប្រើចំណេះចំនោះបាទអញ្ចឹងសម្រាប់បងប្អូនដែលមានការយល់ច្រឡំពីមុនមកដែលគិតថាគេប្រើចំណេះឲ្យខ្មុំស៊ីហើយគេយកផលិតផលដែលចេញពីការបំលែងរបស់សัตว์ខ្មុំនឹងទៅលក់នៅលើទីផ្សារខ្ញុំសូមបញ្ជាក់ទៅបងប្អូនថាវាមិនមែនជាការប៉ិតទេ បាទចំណីដែលគេប្រើនេះគឺគ្រាន់តែគេប្រើវាដើម្បីឲ្យវាស៊ីឲ្យវាបង្កើនពូជតែនៅក្នុងរដូវភ្លៀងឬក៏ដែលខ្មុំវាមិនមានចំណីតែប៉ុណ្ណោះបាទអញ្ចឹងវីដេអូនេះគឺនឹងធ្វើឲ្យបងប្អូនចេះច្បាស់ហើយហើយក៏ជាការចែករំលែកនេះបបិសោតក្នុងការចិញ្ចឹមខ្មុំទៅកាន់បងប្អូនមួយចំនួនណាដែលនៅឆ្ងាយអំពីតំណាំវលជុំបាទតំណាំវលជុំនេះគឺមានន័យថានៅក្នុងប្រទេសកម្ពុជាយើងគឺមានខេត្តមួយចំនួនដែលគេដាំតំណាំវលជុំបាទដូចជាតង៉ែងមាន បាទអាចដូចជាពោតដូចអីហ្នឹងបាទដែលចំការធំធំទាំងអស់នោះគឺគេមិនចាំបាច់ប្រើចំណីសពនិមិត្តទាំងអស់នេះទេប៉ុន្តែបើសិនជានៅក្នុងរដូវភ្លៀងខ្លាំងបាទដូចជាមានភជុះជាប់កន្លះខែមួយខែអីហ្នឹងអាហ្នឹងក៏ត្រូវការបន្ថែមចំណីទាំងនេះដែរបើសិនជាខ្មុំវាមិនមានលទ្ធភាពក្នុងការចាញ់ទៅរកចំណីដែលនៅខាងក្រៅទេបាទអញ្ចឹងសម្រាប់កសិដ្ឋានយើងខ្ញុំនៅក្នុងខេត្តកំពង់ចាមនេះគឺពួកយើងគឺប្រើចំណីជាប្រចាំបាទនៅរដូវភ្លៀង អញ្ចឹងពួកយើងពុំមានដំណាំវល់ជុំទេគឺពួកយើងត្រូវប្រើចំណ័យនេះជំនួសនៅក្នុងរដូវភ្លៀងបាទនេះគឺជាការបញ្ជាក់បងប្អូនដដែលដដែលឡើងវិញដើម្បីឲ្យបងប្អូនជ្រាបជាព័ត៌មានថាការចិញ្ចឹមខ្មុំនេះគឺត្រូវបានប្រើចំណ័យជំនួសបាទចំណ័យធម្មជាតិគឺនៅក្នុងរដូវភ្លៀងអញ្ចឹងបើសិនជាយើងមិនប្រើចំណ័យនេះដើម្បីជំនួយវាទេគឺវានឹងបង្កើតពូជឲ្យយើងជាអ្នកចិញ្ចឹមខ្មុំនឹងទេអញ្ចឹងបើសិនជាខ្ពូជមិនឡើងទេខ្មុំមិនឡើងខ្មុំមិនខ្លាំងទេវាប្រមូលផល มันបានច្បាស់ទេនៅក្នុងរដូវដែលមានផ្ការឬជាផ្ការកោការមានផ្ការតងឯងឬក៏រដូវកៅស៊ូមកដល់គឺអ្នកចិញ្ចឹមខ្ញុំបាទដូចពួកខ្ញុំនេះគឺมันអាចទៅផលបានច្បាស់ទេប៉ុន្តែសួរតើតាចំណៃទាំងអស់នេះវាប៉ះពាល់ទៅដល់តាខ្ញុំអត់បើមិនជានៅក្នុងរដូវដែលសម្បូរប្រមោផលគឺយើងមិនបានដាក់ចំណៃនេះទៀតទេបាទអញ្ចឹងបងប្អូនអាចចូលទៅឆែកមើលនៅ YouTube នៅពេលដែលពួកខ្ញុំប្រមោផល គឺពួកខ្ញុំតែតេថតអំពីទូខ្មុំទឹកអស់នឹងដែរមិនមែនថាយកចានចំណៃយកចានទឹកស្ករនឹងចេញឲ្យថតនោះមិនមែនទេគឺពួកយើងមិនបានប្រើចំណៃនឹងចានទឹកស្ករទឹកអស់នឹងទេអញ្ចឹងគឺយើងយកទូខ្មុំហ្នឹងឲ្យយើងវាយទឹកចំណៃនេះចេញចំណៃដែលមាននេះគឺមានបាទវាឲ្យផលមកដូចគ្នាវាកើតតែជាទឹកខ្មុំដូចគ្នាបើសិនជាយើងដាក់ទឹកស្ករច្រើនប៉ុន្តែនៅពេលដែលមុនចូលទៅដល់ລະດັບប្រមូលផលគឺគេនឹងចាប់ផ្ដើមវាយយកទឹកចំណៃនឹងចេញ បាទយកវាមកទុកនៅក្នុងការហើយនឹងទុកលាយចំណៃនៅក្នុងរដូវកុសាឆ្នាំក្រោយបន្តទៀតបាទអញ្ចឹងទូខ្មុំដែលគេដាក់ទៅក្នុងចម្ការដែលគេនឹងប្រមូលផលនោះគឺជាទូខ្មុំតូចទេ បាទតூខ្មុំតទៅមិនមានចំណៃទេហើយបន្ទាប់មកគឺគេគឺខ្មុំនឹងគឺវាចេញទៅបឺតផ្កាធម្មជាតិបាទដូចជាខ្មុំព្រៃតទៅទៀតដូចជាខ្មុំផ្លាត់ខ្មុំប្រួតនិងខ្មុំចង្អេរដូចគ្នាដែរបាទអញ្ចឹងបើសិនជាគេយកខ្មុំទៅដាក់នៅតំបន់ណាទឹកខ្មុំដែលគេផលិតចេញពីតំបន់នោះគឺវានឹងដូចគ្នាទៅនឹងខ្មុំព្រៃដែរបាទបើសិនជាបងប្អូនយកខ្មុំផ្លាត់នៅក្នុងជុំកាកងបងប្អូនយកខ្មុំចង្អេរនៅក្នុងជុំកាកងទឹកខ្មុំរបស់ប្រភេទខ្មុំទាំង ពី3ប្រភេទដែលខ្ញុំបានរៀបរាប់នោះហើយនឹងខ្មុំចិញ្ចឹមឬក៏ជាខ្មុំអឺរ៉ុបដែលឈ្មោះជាភាសាអង់គ្លេសថា Apis mellifera នេះគឺមានសក្ខភាពដូចគ្នាទាំងក្លិនទាំងពណ៌ទាំងរសជាតិបាទគឺ100%ខ្ញុំធានាថាវានឹងមានក្លិនដូចគ្នាបាទវាមិនខុសគ្នាទេអញ្ចឹងបើសិនជាគេយកនៅក្នុងរដាកស៊ូក៏វាដូចគ្នាបើគេយកនៅក្នុងចម្ការ Acacia ក៏វាដូចគ្នា យកគ្រឿងចំការណាដល់ឲ្យតែមានទឹកដុំធម្មជាតិមានលំអងធម្មជាតិដូចគ្នាអញ្ចឹងកាលណាខ្មុំចិញ្ចឹមហើយនៅខ្មុំព្រៃនៅក្នុងតំបន់ជាមួយគ្នាគឺផលិតផលដែលចិញ្ចឹមអំពីខ្មុំទាំងប្រភេទនេះ គឺដូចគ្នាបាទសិនជិបងប្អូនមានសំណួរមានចម្ងល់ទាក់ទងទៅនឹងការចិញ្ចឹមឃុំទាំងអស់នេះគឺបងប្អូនអាចសួរឬក៏ខមមិននៅខាងក្រោមនៃវីដេអូបាទនៅក្នុង YouTube នៅក្នុង Facebook ហើយនិង Instagram នេះដែរបាទអញ្ចឹងជូនពរសម្រាប់អ្នកដែលទិញចាប់ដាមថ្មីថ្មីបាទឲ្យបងប្អូនមានជោគជ័យនៅក្នុងអាជីពនៃការចិញ្ចឹមឃុំនេះបាទសម្រាប់បងប្អូនដែលជាអ្នកប្រើប្រាស់ទឹកឃុំសង្ឃឹមថាបងប្អូននឹងចាប់ផ្ដើមយល់អំពីសភាពនៃទឹកឃុំបាទម្ដងពេលនេះហើយគឺមិនមែនសំណួរដែលបងប្អូនត្រូវសួរថាតើទឹកឃុំ អត់បាទនេះគឺជាសំណួរដែលមិនគួរសួរនៅពេលនេះទៀតទេថ្ងៃនេះគឺមានការផលិតទឹកឃុំកណ្ដាចរានទៅចរានទៅហើយទឹកឃុំដែលចរាចរចូលក្នុងស្រុកខ្មែរនេះគឺសុទ្ធសង្ឃឹមថា100%ហើយប៉ុន្តែគ្រាន់ថាវាទឹកឃុំនេះគឺមកពីតំបន់ណាជាប្រការអី ຊິເລື່ອງແລະບາບອນទៅສູ່ບາດຜູ້ໃຜຄ្លັ້ນពណ៌រសជាតិຄືតែតែຄໍຄະນີ້ຈំពោះຕຶກຄຸມដែលຫມອກປີດໍາໃສໃສປີគ្នាໃນក្នុងສົບໄມ້ບາດຂ້ອຍຊົມជូនພໍະເມນແຕຕອງຕົນການຈຶຈັງຄຸມນີ້ບໍ່ປານດັງອ້າຍໃຫ້ຂ້ອຍນຶງຈູບແນ່ຕໍ່ອຂະຄະໃນວິດີໂອຄືໆໆຕິດສໍາລັບແນ່ໄທໄບຄອມພລີດຊັບສະໄຄບຄອມພລີດໂຟໂລເພດຄອມພລີດໂຟໂລອິນສະຕາກຣາມໂອເຄບາດຈຸກຄືນໃນວິດີໂອຄືໆໆບາບອນ